នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋនីវ៉ាស៊ីនតោនខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហោះ9រោចខែចែកឆ្នាំរកានោះប្រសាទពុទ្ធសករាជ2565ដែលត្រូវនៅថ្ងៃទី20ខែមេសាគ្រិស្តសករាជ2017 លោកហ៊ុនសែនចាត់ទុកអ្នករិទ្ធិគុណគោលនយោបាយរដ្ឋាភិបាលថាជារឿងគួរឲ្យអាម៉ាស់សង្គមស៊ីវិលបើកយុទ្ធនាការប្រមូលរូបថតរំលឹករយៈពេលគម្រប់មួយឆ្នាំនៃការឃុំឃ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយ.ច.ប.គុមារជា10000នាក់មកពីមណ្ឌលថែទាំទាំង5ខេត្តនិងរាជធានីត្រូវបញ្ជូនទៅឲ្យគ្រួសារក្រោយរងការរំលោភរាងកាយនិងផ្លូវភេទ គយ.ច.ប.ចាប់ផ្ដើមបង្រៀនមន្ត្រីរបស់ខ្លួនអំពីគោលនយោបាយច្បាប់បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីរួមនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរិទ្ធិគុណអ្នកអត្ថាធិប្បាយដែលហ៊ាននិយាយរិទ្ធិគុណអំពីគោលនយោបាយនិងសកម្មភាពរបស់រដ្ឋាភិបាល លោកហ៊ុនសែនហៅថាការអធិប្បាយនោះថាជារឿងគួរឲ្យខ្មាសអៀនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមយល់ថាបញ្ហានេះដោយសារតែរដ្ឋាភិបាលមិនបានបង្ហាញពីតម្លាភាពទើបធ្វើឲ្យមានការរិះគន់បែបនេះបាទលោកវ៉ាន់វ៉ាន់ដេតរាយការណ៍ព័ត៌មាននេះ ការរិះគន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺស្របពេលដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់ហើយមេដឹកនាំគណៈបកធំចំនួន2នៅកម្ពុជាក៏ចាប់ផ្ដើមបង្កើនការបង្អួតគោលនយោបាយរៀងៗខ្លួនថ្លែងពីវិជាស្ថានជាតិអប់រំក្នុងឱកាសចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យឯកជនមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្អួតគោលនយោបាយដែលរដ្ឋាភិបាលបានដាក់ចេញ លោកហ៊ុនសែនលើកឡើងថាគោលនយោបាយដែលរដ្ឋាភិបាលលោកបានដាក់ចេញមិនមែនជាការលេងសើចទេលោកចាត់ទុកការធ្វើអត្ថាធិប្បាយរិះគន់គោលនយោបាយរដ្ឋាភិបាលរបស់លោកថាជារឿងដ៏គួរឲ្យខ្មាសអៀននិងស្នើឲ្យនិស្សិតដែលទទួលសញ្ញាបត្រនៅព្រឹកថ្ងៃទី20មេសានេះកុំឲ្យអត្ថាធិប្បាយច្បាស់ច្បាស់និងនិយាយខុសការពិតដោយបំពានខ្លួនម្នាក់ចេះដឹងគ្រប់វិស័យទាំងអស់រកទាំងមិនតាន់ស្គាល់ថាតើក្រសួងគេមានច្បាប់និងអនុក្រឹត្
ក្រៅពីគោលនយោបាយដែលបានដាក់ចេញលោកនាយករដ្ឋមន្ត្រីយល់ថាសកម្មភាពរដ្ឋាភិបាលក៏ដើរបានល្អតាមគោលនយោបាយដែរបើទោះបីជាគោលនយោបាយលើវិស័យសុខាភិបាលរងការរិះគន់ជាបន្តបន្ទាប់តាំងពីប្រជាពលរដ្ឋរហូតដល់វិជ្ជាបណ្ឌិតក៏លោកនាយករដ្ឋមន្ត្រីយល់ថាវិស័យនេះមានសកម្មភាពល្អដោយគោលនយោបាយសុខាភិបាលដែរ អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមាសនីមើលឃើញថាអ្នកអធិប្បាយខ្លះច្បោលច្បោលដោយលោកនាយករដ្ឋមន្ត្រីមើលឃើញដែរក៏ប៉ុន្តែលោកមាសនីថាពេលខ្លះការអធិប្បាយឬគុណច្បោលច្បោលដោយសារតែរដ្ឋាភិបាលមិនសូវបានបង្ហាញដំណាភាពគ្រប់គ្រាន់លោកបន្តថាបើរដ្ឋាភិបាលមានសមត្ថភាពបង្ហាញពីទិន្នន័យច្បាស់លាស់ប្រកបដោយដំណាភាពអ្នកអធិប្បាយឬអ្នកវិភាគងាយនឹងផ្ដល់អនុសាសន៍ល្អៗតែបើរដ្ឋាភិបាលម
ការពិបាកនៅតែថារដ្ឋាភិបាលយឺនមិនបានតតម្លាភាពសម្រាប់សង្គមជាតិរបស់ខ្លួនឯងអញ្ចឹងទៅពេលខ្លះការវិភាគក៏បានត្រឹមតែការប៉ាន់ប្រមាណទៀតបើហើយពេលខ្លះទិន្នន័យនឹងទៀតមិនហ៊ានយកទៅនិយាយទៀតដោយសារខ្លាចឯងខ្លាចកណ្ដាលនិយាយទៅខុសពីចោតប្រកាន់ថាយើងបំផ្លាស់ព័ត៌មានអីអញ្ចឹងទៅអាចជាប់គុកអាចជាស្លាប់អីអញ្ចឹងទៅបាន ទោះបីជាលោកនាយករដ្ឋមន្ត្រីចាត់ទុកសកម្មភាពនឹងគោលនយោបាយរបស់រដ្ឋាភិបាលដែលបានដាក់ចេញថាល្អនឹងដើរយ៉ាងរលូនប៉ុន្តែលោកមាសនេះយល់ថាដើម្បីឲ្យសង្គមមួយរីកចម្រើនលុះត្រាតែរដ្ឋាភិបាលចេះរៀបចំសង្គមឲ្យបានត្រឹមត្រូវនិងចេះទទួលស្គាល់ពីចំណុចខ្សោយរបស់ខ្លួន
លោកថាសង្គមស៊ីវិលក៏គួរតែទទួលយកចំណុចខ្សោយរបស់ខ្លួនដែរមិនមែនតែរដ្ឋាភិបាលទេបើសិនជាយើងនៅក្នុងសង្គមមួយដែលរិះគន់ស្ងាត់បានកាលណារិះគន់គឺត្រូវបានចោទប្រកាន់អីចឹងទៅវាធ្វើឲ្យថ្ងៃក្រោយទៅយើងមិនចង់ប្រើពាក្យថាឲ្យរដ្ឋាភិបាលស៊ីស្ទីលែងតែទេក៏ប៉ុន្តែយើងជួយជីសិលោកនោះឲ្យវាបានឆេះទៅយើងសង្គមយើងវាដើរទៅមុខតរគេតរហើយហើយយើងត្រូវទទួលស្គាល់ថាទោះបីយើងខំប្រឹងប៉ុណ្ណាក៏
ដែលរងការរិះគន់ខ្លាំងគឺគោលនយោបាយរដ្ឋាភិបាល គោលនយោបាយរបស់រដ្ឋាភិបាលដែលរងការរិះគន់ខ្លាំងគឺគោលនយោបាយនៅក្នុងវិស័យសុខាភិបាលការនៅមានជីវិតលោកបណ្ឌិតកែមលីធ្លាប់លើកឡើងថាវិស័យសុខាភិបាលមិនគួរត្រឹមតែកែតម្រង់ទេវិស័យមួយនេះគួរតែធ្វើបដិវត្តខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញបាទលោកដែលនឹងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអង្គការសង្គមស៊ីវិលជាង 50 បានបើកយុទ្ធនាការប្រមូលរូបថតចំនួន 365 សន្លឹក ដែលមានឈ្មោះថាខ្ញុំជាអ្នកទាំង 5 ដើម្បីចូលរួមរំលឹករយៈពេលគម្រប់ 1 ឆ្នាំនៃការឃុំខ្លួនបណ្ដោះអាសន្នអ្នកការពារសិទ្ធិមនុស្ស 4 រូបនិងមន្ត្រីកោជបមួយរូបយុទ្ធនាការនេះបន្ទាប់ពីតុលាការបានឃុំខ្លួនបណ្ដោះអាសន្នលើអ្នកទាំង 5 ពីបទសំគំនិតនិងសូកប៉ាន់សាក់សីតាក់ទងនឹងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងអ្នកនាងខុមចន្ត្រាទីហៅស្រីមុំបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីខាសុនងជុំវិញបញ្ហានេះ យុទ្ធនាការដែលមានឈ្មោះថា I am the 5ឬថាខ្ញុំជាអ្នកទាំង 5បានផ្ដោតសំខាន់ទៅលើការទាមទាររដ្ឋាភិបាលនិងស្ថាប័នតុលាការពិចារណាដោះលែងសកម្មជនសិទ្ធិមនុស្ស 5រូបដែលកំពុងស្ថិតនៅក្នុងការឃុំខ្លួនបណ្ដោះអាសន្នដោយពុំមានចំណាត់ការកាត់សេចក្តីរយៈពេល 1 ឆ្នាំមកហើយមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកសឹងសែនករណាមានប្រសាសន៍ថាអង្គការជាតិអន្តរជាតិជាង 50 បានចូលរួមជាសមាជិកក្នុងយុទ្ធនាការប្រមូលរូបថតដាក់បញ្ចូលក្នុងគេហទំព័រ Free the File នេះមានបំណងសំខាន់គឺស្នើឲ្យរដ្ឋាភិបាលនិងស្ថាប័នតុលាការដែលមានសិទ្ធិនិងតួនាទីក្នុងការធ្វើសេចក្តីសម្រេចចិត្តដ៏ត្រឹមត្រូវមួយក្នុងការដោះលែងអ្នកទាំង 5 ដែលរងការចោទប្រកាន់ដោយភាពអយុត្តិធម៌នៅក្នុងការឃុំខ្លួនដោយឥតទោសកំហុស អ្វីដែលយើងឃើញនឹងថាមានប្រសិទ្ធភាពពីព្រោះថាបានឃើញថាទីអំណាចជនជាច្រើនបានមានការគាំទ្រនៅលើតាមបណ្ដាញសង្គមហ្វេសប៊ុកក្តីនៅតាមសហគមន៍រងគ្រោះដីធ្លីក៏ដូចជាជីវរដ្ឋមួយចំនួនទៀតដែលគាត់ជួយស្អើឬអាយុតិធម៌សង្គមនេះគាត់មិនអត់ដៃចូលមើលការដែលឃើញអយុត្តិធម៌ដល់ការគួរខ្លួនកម្មជនទីនោះដែលគាត់ធ្វើការលើ ផ្នែកមនុស្សធម៌ កត្តាដល់ថ្ងៃទី 28 ខែមេសាឆ្នាំ 2017 អ្នកទាំង 5 រូបគឺមន្ត្រីសមាគមសិទ្ធិមនុស្សអាត់ហុកលោកនីសុខាលោកណៃវងដាលោកយីសុខសាននិងអ្នកស្រីលឹមមុនីរួមទាំងអគ្គលេខាធិការរងកោជបលោកនីចរិយាត្រូវតុលាការឃុំខ្លួនរយៈពេល 1 ឆ្នាំគត់កាលពីថ្ងៃទី 27 ខែមេសាឆ្នាំ 2016ពួកគេត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយក៏ហៅនឹងឃាត់ខ្លួនសាកសួររួចនៅថ្ងៃទី 28 ខែមេសា តុលាការបានចោទប្រកាន់ពួកគេពីបទសំគំនិតសោកប៉ាន់សាក់សីពាក់ព័ន្ធទៅនឹងសំណុំរឿងអាស្រូវស្នេហារវាងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានិងអ្នកនាងខុមច័ន្ទរាទីការប្រមូលរូបថតរបស់អ្នកចូលរួមធ្វើយុទ្ធនាការខ្ញុំគឺជាអ្នកទាំង 5 នេះធ្វើឡើងរំលឹកពីការឃុំខ្លួនបណ្ដោះអាសន្នរបស់អ្នកការពារសិទ្ធិមនុស្សនិងអំពាវនាវរហូតដល់មានការដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង 5 រូបក្រុមការងារនេះអះអាងថាពួកគេប្រមូលរូបថត ពីពលរដ្ឋនៅតាមសហគមន៍និងសង្គមស៊ីវិលបានលើសពី 365 សន្លឹកដែលសម្ដៅតំណាងរយៈពេលគម្រប់ 1 ឆ្នាំនៃការឃុំខ្លួននៅពេលរៀបចំរួចរាល់នៅថ្ងៃទី 28 ខែមេសាឆ្នាំ 2017 ខាងមុខពួកគេនឹងបន្តធ្វើយុទ្ធនាការថ្មីទៀតដែលនឹងជូនដំណឹងនៅពេលក្រោយ ឆ្លើយតបទៅនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនថ្លែងថាចំពោះការឃុំខ្លួននេះគឺស្របតាមគោលការណ៍ច្បាប់ត្រឹមត្រូវដែលស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលា
ការពីពេលថ្មីៗនេះក្រុមការងារនៃអង្គការសហប្រជាជាតិទទួលបន្ទុកតាមដានបញ្ហានៃការឃុំខ្លួនតាមទំនើងចិត្តបានចាត់ទុកថាការឃុំខ្លួននោះគឺជាការឃុំខ្លួនតាមទំនើងចិត្តនិងបំពានទៅលើសិទ្ធិសេរីភាពខាងសមាគមជំនួយការងារទៀមទាដោះលែងអ្នកទាំង5រូបនេះសង្គមស៊ីវិលនិងសហគមន៍ដីធ្លីបានធ្វើយុទ្ធនាការមួយចំនួនដូចជាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅ Black Monday ការធ្វើបដារាប់ថ្ងៃអ្នកជាប់ឃុំនិងតាមប្រព័ន្ធផ្សព្វផ្សាយជាដើមដើម្បីតស៊ូមតិទៀមទាដោះលែងចានាងខ្ញុំខែសុនងអេស៊ីសេរីភ្នំពេញ បាទលោកអ្នកស្រីគីទីមេតេឥឡូវនេះយើងងាកទៅមើលរឿងរ៉ាវទាក់ទងនឹងការងារបោះឆ្នោតហៅកាត់ថាគោជបនៅព្រឹកថ្ងៃទី28ខែមេសានេះបានចាប់ផ្ដើមបើកវគ្គបណ្ដុះបណ្ដាលរយៈពេល3ថ្ងៃដល់មន្ត្រីនិងគ្រូបង្គោលរបស់ខ្លួនអំពីនីតិវិធីបទបញ្ជានិងគោលការណ៍ច្បាប់បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីមន្ត្រីគោជបចាត់ទុកនីតិវិធីថ្មីនេះអាចថាធានាបាននូវភាពត្រឹមត្រូវច្រើនបាទលោក
ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថ្មីអាណត្តិ4មានភាពល្អប្រសើរហើយអាចនឹងធានាភាពត្រឹមត្រូវចាប់តាំងពីការចុះឈ្មោះរហូតដល់ការប្រកាសលទ្ធផលបោះឆ្នោតគ្រូបង្គោលនៅកោះចោបលោកហេងគុច ដែលចូលរួមវគ្គបណ្ដុះបណ្ដាលនៅព្រឹកថ្ងៃទី21មេសាចាប់អារម្មណ៍ថាគោលការណ៍ច្បាប់និងនីតិវិធីនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិ4នេះមានភាពត្រឹមត្រូវច្រើនព្រោះអ្នកបោះឆ្នោតមានអត្តសញ្ញាណច្បាស់លាស់ហើយទៅនៅតាមប្រព័ន្ធកុំព្យូទ័រដែលអាចគ្រប់គ្រងបាន បញ្ជីបោះឆ្នោតនឹងមួយហើយអត្តសញ្ញាណបានបញ្ជាក់ខ្មែរដែលបញ្ជាក់អត្តសញ្ញាណរបស់ឆ្នោតនឹងហើយនៅលើបញ្ជីបោះឆ្នោតនឹងគឺមានរូបថតសម័យខ្លួនអ្នកបោះឆ្នោតនោះទៀតពីមុនយើងអត់ដែលមាននេះឥឡូវយើងមានរូបថតអ្នកបោះឆ្នោតនៅលើបញ្ជីបោះឆ្នោតនឹងហើយនឹងមានកន្លែងទំនេរសម្រាប់ឲ្យអ្នកបោះឆ្នោតចុះហត្ថលេខាទៀតគឺខ្លែកពីមុនច្រើនកន្លែងនឹងដែលធានាបានច្រើនមក អគ្គលេខាធិការរងកោះចោបលោកសោមសូរីដាបញ្ជាក់បន្ថែមថានីតិវិធីច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះមានចំណុចពិសេសខុសពីអាណត្តិមុនដែលបញ្ជីឈ្មោះមានរូបថតនិងមានចន្លោះសម្រាប់ឲ្យអ្នកបោះឆ្នោតចុះហត្ថលេខាដើម្បីបង្ការការបោះឆ្នោតលើសពី1ដង គឺដើម្បីបោះឆ្នោតបានជាពលរដ្ឋត្រូវមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនិងមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរអញ្ចឹងយើងឃើញថាឯកសារមានតែមួយគត់ដែលកំណត់នៅក្នុងឯកសារសុពមួយនេះប៉ុន្តែនៅក្នុងចំពោះអន្តរបញ្ញត្តិវេត្រា 169ក្រោយទៀតមានតែឯកសារតែមួយគត់សម្រាប់ការបោះឆ្នោតគឺអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទោះជាយ៉ាងនេះក្តីលោកថាអ្នកបោះឆ្នោតដែលមិនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរអាចសុំបញ្ជាក់អត្តសញ្ញាណពីអាជ្ញាធរឃុំសង្កាត់និងគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់បានចាប់ពីថ្ងៃទី4ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនា លោកគូបញ្ជាក់ទៀតថាដើម្បីកុំឲ្យច្រឡំការិយាល័យបោះឆ្នោតច្បាប់ថ្មីអនុញ្ញាតឲ្យកោះចោបបង្កើតការិយាល័យថ្មីនៅក្នុងភូមិរដាលប្រសិនបើចំនួនអ្នកបោះឆ្នោតលើសពី 750នាក់ ភាពជាមួយច្បាប់ចាស់គឺគេឲ្យផ្ទេអ្នកដែលចំនួនដែលលើសនោះទៅការកន្លែងផ្សេងទៀតនៅក្នុងឃុំអញ្ចឹងវាធ្វើឲ្យអ្នកបោះឆ្នោតដែលគាត់ចុះឈ្មោះនៅការកន្លែងមួយដែលនៅក្នុងឃុំមួយបែរជាត្រូវតែផ្ទេទៅបោះឆ្នោតនៅឃុំផ្សេងដែលធ្វើឲ្យមានបញ្ហាកើតឡើងអំពីការរកការកន្លែងបោះឆ្នោតអត់ឃើញអញ្ចឹងសម្រាប់ការបោះឆ្នោតរបស់យើងច្បាប់ថ្មីនេះគឺកំណត់ថាការកន្លែងបោះឆ្នោតគឺនៅក្នុងឃុំអញ្ច
ហើយការចូលរួមរបស់សាធារណជនក្នុងភូមិត្រៃឬអាចបង្ការការិយាល័យថ្មីមួយទៀតប្រសិនបើចាំបាច់ដែលធានាថាអ្នកបោះឆ្នោតគឺមិនច្រឡំការិយាល័យទេអគ្គលេខាធិការរងកោជបមានរូបទៀតលោកមុខតារាមានប្រសាសន៍ថាការបណ្ដុំបណ្ដាលនេះគឺជាការពង្រឹងសមត្ថភាពគ្រូបង្គោលកោជបដែលនឹងចុះទៅបង្រៀនដល់មន្ត្រីរាជការមន្ត្រីរៀបចំការបោះឆ្នោតផ្សេងទៀតនៅតាមលេខាធិការដ្ឋានរាជធានីខេត្ត មន្ត្រីគណៈកម្មការឃុំសង្កាត់និងមន្ត្រីការិយាល័យរៀបចំការបោះឆ្នោតបន្តទៀតលោកសោមសូរីដាថ្លែងថានៅពេលនេះកោជបនៅមិនទាន់ជ្រើសរើសមន្ត្រីសម្រាប់ការិយាល័យបោះឆ្នោតនៅឡើយទេលោកឲ្យដឹងថាមន្ត្រីក្រមប្រឹក្សាឃុំសង្កាត់និងជ្រើសរើសមន្ត្រីសម្រាប់ការិយាល័យបោះឆ្នោតនៅក្នុងខែឧសភាខាងមុខការបណ្ដុះបណ្ដាលនៅពេលនេះគឺផ្ដោតសំខាន់លើគោលការណ៍ច្បាប់ស្ដីពីការបោះឆ្នោតថ្មីត្រង់ចម្ពោះទី9ពាក់ព័ន
ចំពោះទី10ដល់12ពាក់ព័ន្ធនឹងការបោះឆ្នោតរាប់សន្លឹកឆ្នោតនិងការប្រកាសលទ្ធផលបោះឆ្នោតការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់សម្រាប់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខនេះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីប្រិយជនីភ្នំពេញ លោកនៅនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកមន្ត្រីសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងបញ្ហាប្រៃឈើលើកឡើងថាការធ្វើអន្តរាគមន៍ដោះលែងរថយន្តដឹកឈើប្រណិតនៅខេត្តត្បូងឃ្មុំបង្កើតឲ្យមានវប្បធម៌នីតិរដ្ឋភាពលោកនៅនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដារជុំវិញបញ្ហានេះនាពេលបន្តិចទៀតនេះ បាទព័ត៌មានដាច់ឡែកមួយទៀតគឺប្រជាពលរដ្ឋមានបញ្ហាដីធ្លីនៅភូមិមួយនៅក្នុងតំបន់បឹងកក់បញ្ជាក់ថាអភិបាលរាជធានីភ្នំពេញលោកប៉ាសុជិតវងមិនបានគោរពតាមសេចក្តីសម្រេចរបស់ប្រជាពលរដ្ឋបាទសំទោះមិនបានគោរពតាមសេចក្តីសម្រេចរបស់ប្រធានរដ្ឋសភាគឺលោកហេងសំរិននិងរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាដើម្បីដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ដោយយុត្តិធម៌នោះឡើយ ការលើកឡើងនេះគណៈពួកគាត់បានយកញត្តិទៅដាក់នៅរដ្ឋសភាក្រោយពីក្រសួងដែនដីឈប់ទទួលញត្តិរបស់ពួកគាត់បាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករីវិញ្ញូជុំវិញព័ត៌មាននេះ ពលរដ្ឋរងគ្រោះដីធ្លីដែលសេសសល់ចំនួន7គ្រួសារមកពីភូមិមួយស្ថិតក្នុងតំបន់បឹងកក់និងនៅមានការចូលរួមពីពលរដ្ឋរងគ្រោះដីធ្លីមកពីតំបន់ផ្សេងទៀតប្រហែល30នាក់នៅថ្ងៃទី20មេសាបាននាំគ្នាយកញត្តិទៅដាក់នៅរដ្ឋសភាម្ដងទៀតដើម្បីស្នើឲ្យប្រធានរដ្ឋសភាលោកហេងសំរិនគូសិក្សាអំពីមន្ត្រីថ្នាក់ក្រោមអវ៉ាត់ខ្លួនឡើងវិញក្រោយពីពួកគេចោទថាអភិបាលរាជធានីភ្នំពេញលោកប៉ាសុជិតវងហាក់មិនបានធ្វើតាមអ
ហ៊ុនសែនជាប្រធានរដ្ឋសភានិងលោកហ៊ុនសែននាយករដ្ឋមន្ត្រីទៅទៀតព្រោះកន្លងមកលេខិតដែលលោកហេងសំរិនផ្ញើទៅដើម្បីចាត់វិធានការដោះស្រាយបញ្ហាដីធ្លីឲ្យអ្នកភូមិមួយក្នុងតំបន់បង្កក់ដោយដំណាភៀបតែបែរជាលោកប៉ាសិជីតវងមិនបានផ្ដល់ដំណៃដល់លេខិតនោះឡើយលេខិតហេងសំរិនបានចាមួយឲ្យខ្ញុំឲ្យអាយអាដាមតាចិត្តវងដោះស្រាយឲ្យខ្ញុំ 53 ក៏គាត់អត់ធ្វើតាមចឹងបានន័យថាខ្ញុំដើរនេះដើម្បីឲ្យអ្នកធំផ្សេងៗឬក៏លើកតាំងដល់សម្ដេចនាយករដ្ឋមន្ត្រីគេឲ្យគាត់ធ្វើការដើម្បីសិក្សាពីមន្ត្រីថ្នាក់ក្រោមថោតគាត់ឬក៏អ្នកមានអ្នកធំណាទៅគៀបគាត់មិនឲ្យគាត់ធ្វើការបម្រើរាជពលរដ្ឋទាំង 7,500 ម៉ែត្រការ៉េមកវិញដែលស្មើនឹង 53% នៃផ្ទៃដីពួកគាត់សរុបប្រហែល10,000ម៉ែត្រការ៉េដែលត្រូវបានស្លាយរាជធានីភ្នំពេញនិងក្រុមហ៊ុនស៊ូកាគូបានបូមខ្សាច់ពន្លិចដីនិងផ្ទះសម្បែងពួកគាត់ដោយគ្មានសំណងការពីឆ្នាំ 2010 ពាក់ព័ន្ធនឹងបញ្ហានេះមន្ត្រីនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមានភក្តីបកស្រាយថាពលរដ្ឋដែលរងគ្រោះដីធ្លីនៅបង្កក់ទាំងអស់មានជិត 4,000 គ្រួសារប៉ុន្តែខាងអាជ្ញាធរបានដោះស្រាយជិតអស់ហើយនិងនៅសល់មិនដល់ 20 គ្រួសារទៀតទេក្នុងនោះក៏មានពលរដ្ឋទាំង 7 គ្រួសារក្នុងភូមិមួយដែរលោកបន្តថាថ្មីត្បិតខាងសាលារដ្ឋាភិបាលភ្នំពេញសម្រួលផ្ដល់ជូនពលរដ្ឋទាំង 7 ដីធំជាងអ្នកដែលព្រមទទួលយកសំណងផ្ទៃដីត្រឹមតែ 1 លោការពារយៈពេលកន្លងមកក៏ពួកគាត់នៅតែមិនព្រមទទួលយកទៀតជាងនេះទៅទៀតលោកមេតមាសភក្តីបញ្ជាក់ថាការកាន់កាប់ផ្ទៃដីរបស់ពលរដ្ឋទាំង 7 គ្រួសារក្នុងតំបន់បឹងកក់នេះក៏មិនទាន់ស្របតាមច្បាប់ដែរថាដីរបស់គាត់នឹងពុំមានបានកម្មសិទ្ធិណាការដែលគាត់ទិញបន្តឬក៏គាត់បានដោយរបៀបណាកន្លងមកហ្នឹងអានេះជាការកាន់កាប់របស់ពួកគាត់ ទោះជាយ៉ាងនេះក្តីពលរដ្ឋក្នុងភូមិមួយម្នាក់ទៀតគឺលោកស្រីលីចាណារីថ្លែងថាដំបូងឡើយពលរដ្ឋក្នុង 6 គ្រួសារ ប៉ុន្តែមាន 6 គ្រួសារទទួលបានដីពីសាលាក្រុង 53% រីឯក្រុមលោកស្រីទាំង 7 គ្រួសារដែលសេសសល់នេះទទួលបានមិនដល់ 10% ឡើយ ក៏ដល់អត់បាន 10% ទេដីខ្ញុំមក 3250 បាន 288 ក្រេទេ បន្ទាប់ពីដាក់ញត្តិបានសម្រេចនៅរដ្ឋសភាក្រុមពលរដ្ឋប្រហែល 30 នាក់បានបន្តទៅដាក់ញត្តិនៅខុទ្ទកាឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបន្តទៅដាក់នៅឯក្រសួងដែនដីប៉ុន្តែក្រសួងដែនដីមិនបានបើកទ្វាររបងដើម្បីទទួលញត្តិរបស់ពួកគេទេការមិនបើកទ្វារទទួលញត្តិនេះត្រូវបានពលរដ្ឋរងគ្រោះដីធ្លីស្រែកឌឺដងនិងបានស្វែងចែកព្រមទាំងដុតអាវនិងក្រមានៅក្បែររបងក្រសួងដែនដីដើម្បីដាក់បណ្ដាសាឲ្យរលាយចំពោះស្ថាប័នណាដែលធ្វើបាបពួកគាត់
ក្រុមពលរដ្ឋទាំងនេះក៏ព្រមមានថាក្នុងមួយសប្តាហ៍ម្ដងនឹងលើកគ្នាទៅដាក់ញត្តិនៅក្រសួងដែនដីបន្តទៀតខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកអ្នកកញ្ញាជាទីមេត្រីនិស្សិតបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបចោទថ្នាក់គ្រប់គ្រងសាលានេះថាមិនអនុញ្ញាតឲ្យខ្លួនចូលរួមនៅក្នុងពិធីចែកសញ្ញាបត្រនៅថ្ងៃទី 20 ខែមេសានេះព្រោះខ្លាចនិស្សិតទាំងនោះស្កាត់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមជាអធិបតីក្នុងពិធីចែកសញ្ញាបត្រនិស្សិតដែលមិនបានចូលរួមចាត់ទុកការហាមប្រាមបែបនេះថាជាការរើសអើងនិងជារឿងអយុត្តិធម៌សម្រាប់ព
ជាអ្នកដឹកនាំរបស់សាធារណរដ្ឋប្រជាធិបតេយ្យកម្ពុជាដែលមានឈ្មោះខឹមប្រខូចដែលកាត់ទុកមិនសុខចិត្តដោយសារតែរូបគេនិងប្អូនប្រុសបង្កើតមួយរូបទៀតឈ្មោះខឹមប្រុសលៀបបញ្ចប់ការសិក្សាផ្នែកគ្រប់គ្រងនៅសាកលវិទ្យាល័យដូចគ្នាឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី 23 ខែមិថុនារូបគេនឹងម្ដាយធ្លាប់ព្យាយាមស្កាត់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើលោកហ៊ុនសែនជួយរកយុត្តិធម៌ឲ្យក្រុមគ្រួសារក្នុងករណីដែលរូបគេទទួលរងការវាយដំរបួសធ្ងន់ធ្ងរដោយកូនចៅអ្នកជំពាក់លុយម្ដាយតែត្រូវបានសមត្ថកិច្ចចាប់ខ្លួនរូបគេហើយប្តឹងផ្ដល់ទៅកាន់តុលាការរួចត្រូវបានតុលាការដាក់ឲ្យថាត់ក្រោមការឃ្លាំមើលទៅវិញ យុវជនខឹមប្រខូចឲ្យដឹងបន្ថែមថាក្នុងពេលព្យាយាមស្កាត់ជួបលោកហ៊ុនសែននៅក្រុងតាខ្មៅក្នុងពេលកន្លងទៅរូបគេនឹងម្ដាយត្រូវបានកងការពីរបស់លោកហ៊ុនសែនចាប់ឃាត់មិនឲ្យជួបលោកហ៊ុនសែនឡើយហើយថែមទាំងចោទប្រកាន់ពួកគេថាប៉ុនប៉ងធ្វើឃាតលោកហ៊ុនសែនទៀតផងលើពីនេះរូបគេក៏ធ្លាប់ត្រូវបានអាជ្ញាធរខណ្ឌដូនពេញឃាត់ខ្លួនហើយថែមទាំងបង្ខំឲ្យផ្តិតមេដាយលើលិខិតដែលបញ្ជាក់ថាទីណាមានវត្តមានល
ដែលមានការបញ្ជាក់ថាសកលវិទ្យាល័យសន្យាថានឹងផ្ដល់សញ្ញាបត្រឲ្យពួកគេនៅក្រោយពេលពិធីចែកសញ្ញាបត្រក្តីនិស្សិតរូបនេះថាគេពិបាកទទួលយកបាននិងចាត់ទុកការសម្រេចរបស់សកលវិទ្យាល័យថាជាការរើសអើងហួសហេតុ ខ្ញុំក៏សំណូមពរថាឲ្យមានច្បាប់យុតិធម៌ឡើងចំពោះប្រទេសខ្មែរបើថាខុសដឹងខុសត្រូវដឹងត្រូវពីព្រោះខ្ញុំរស់នៅក្នុងប្រទេសកម្ពុជាសម្បូរដោយភាពឈឺចាប់ជាច្រើនខែច្រើនឆ្នាំមកហើយដែលខ្ញុំមិនទទួលបានភាពយុតិធម៌ទេម្ដាយរបស់យុវជនខឹមប្រខួយអ្នកស្រីខឹមពើថ្លែងថាអ្នកស្រីឈឺចិត្តយ៉ាងខ្លាំងដែលមិនបានឃើញកូនទាំងពីរទៅចូលរួមទទួលសញ្ញាបត្រនឹងគេអ្នកស្រីថាអ្នកស្រីបានប្រឹងប្រែងរកប
ใบจีสลามันอันหนึ่งยัดออยโกนเนี่ยใส่โจรวมขนมไปที่ใจสัญญาบัตรเวง เปย์ขยมตลอดสำหรับยุโรปไทยเนื้อว่ากระเพื่อห้ามร้องเกี่ยวกับขวดคลุ้นยำงอนตรงตึ้งหัวยุทธทว่าเกี่ยวกับขวดคลุ้นเราให้เมาไกลไกลที่ทานเอาบรมเนี่ยไงตีมาเพย์ปรำใครปรำตีปอนดับขโมยนึงเตยเกี่ยวกับขวดคลุ้นเตี้ยปันไตเกี่ยวกับขวดคลุ้นหลึกนั่งเกี่ยวกับขวดคลุ้นทวนนะเกี่ยวกับขวดคลุ้นยำปีเนี่ยไม่ก้นไอ้ประเทศไม่ได้ให้แผลขยมทาชกไอ้มีไอ้หนึ่งไอ้เนี่ยเตยเธอขนมกำปีนาหน้าได้มีสำหรับยุโรปไทยเนี
ដែលបានបញ្ជាក់ថាលោកជាសុភាពជាសញ្ញាបត្រវិញលោកជាសុភាពថាសាលាមិនបានហាមឃាត់និស្សិតណាម្នាក់ចូលរួមទទួលសញ្ញាបត្រឡើយលោកអះអាងថាយុវជនខឹមប្រខូចមិនបានមកចោះឈ្មោះនិងជួលឲ្យដើម្បីចូលរួមនោះទេ លោកជាសុភាពថ្លែងថាក្នុងកម្មវិធីចែកសញ្ញាបត្រកាលពីឆ្នាំ2006យុវជនខឹមប្រខូចបានទៅចូលរួមដែរហើយព្យាយាមស្កាត់ជួបលោកហ៊ុនសែនតែត្រូវក្រុមរៀបចំការពារសវត្ថិភាពលោកហ៊ុនសែនខាត់ទោះជាយ៉ាងណាលោកថានេះមិនមែនជាមូលហេតុដែលសកលវិទ្យាល័យលោកហាមមិនឲ្យយុវជនខឹមប្រខូចចូលរួមទទួលសញ្ញាបត្រដោយការចោទប្រកាន់នោះទេចំពោះសញ្ញាបត្រវិញលោកថាយុវជនខឹមប្រខូចអាចមកទទួលពីសាលាលោកពេលណាក៏បាន ហើយយើងមានសិទ្ធិដែលប្រកែតែអីហ្នឹងចំនួន 5 សំណាក់អីជាងហ្នឹងនឹងឡើងទទួលពីសំដាយថ្ងៃនេះចិត្តដែលទាំងប៉ុន្មានជួមអបអរសាទរអ្នកហ្នឹងហើយសិទ្ធិតែអ្នកជួអាវចុះឈ្មោះអីសំដៅបានហើយមានអង្គសិញដែលសម្រាប់ជួយនឹងចែកអ្នកបាត់ហ្នឹងតែឆ្នាំនេះថ្ងៃគេក៏អត់មកជួអត់មកអីហ្នឹងក៏អត់មានឈ្មោះអត់មានអីហ្នឹងកន្លងទៅមានពលរដ្ឋមួយចំនួនព្យាយាមស្កាត់ជួបថ្នាក់ដឹកនាំកំពូលដើម្បីស្វែងរក
tiết có trữ ban con ca pi hàm khọt.
ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាបើសិនជាសាលាហាមឃាត់និស្សិតខ្លួនមិនអោយចូលរួមទទួលសញ្ញាបត្រមេនោះវាបង្ហាញពីការរើសអើងនិងជារឿងអយុត្តិធម៌សម្រាប់និស្សិតលោកថាសាលាគួរដើរតួនាទីជាស្ថាប័នឯករាជ្យនិងផ្តល់ឱកាសឬលើកទឹកចិត្តស្មើគ្នាដល់និស្សិត លើពីនេះលោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាថ្នាក់ដឹកនាំប្រទេសដូច្នេះពលរដ្ឋគ្រប់រូបមានសិទ្ធិស្វែងរកអន្តរាគមន៍ពីលោកពេលដែលពលរដ្ឋមានទុក្ខលំបាកហើយពលរដ្ឋមិនគួរត្រូវបានគេហាមឃាត់នោះទេខ្ញុំយេសុជីមេតាអាស៊ីសេរីរាជធានីភ្នំពេញអាញាធរកម្ពុជានិងវៀតណាមបានព្រមព្រៀងគ្នាពង្រឹងកិច្ចសហប្រតិបត្តិការលើយុទ្ធនាការប្រឆាំងនឹងគ្រឿងញៀនដោយណែនាំឲ្យមន្ត្រីនិងភ្នាក់ងារនៅតាមព្រ
ភាគីកម្ពុជានិងវៀតណាមនឹងរៀបចំកិច្ចប្រជុំប្តូរវេនគ្នាឲ្យបានទៀងទាត់ដើម្បីផ្លាស់ប្តូរបទពិសោធន៍លើការងារទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនជាពិសេសការលើកកម្ពស់កិច្ចសហប្រតិបត្តិការគ្នាបន្ថែមទៀតរវាងការិយាល័យនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរដើម្បីបង្កើនប្រសិទ្ធភាពទប់ស្កាត់និងបង្ក្រាបការជួញដូរគ្រឿងញៀនឆ្លងកាត់តាមព្រំដែនរដ្ឋាភិបាលវៀតណាមក៏បានយល់ព្រមជួយកសាងមជ្ឈម
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់រដ្ឋាភិបាលនិងការងារព្យាបាលស្ដារនីតិសម្បទានិងញៀនគ្រឿងញៀន ការជួញដូរគ្រឿងញៀននិងការប្រើប្រាស់គ្រឿងញៀននៅក្នុងប្រទេសកម្ពុជាកំពុងវិវត្តស្មុគស្មាញនៅប្រទេសកម្ពុជាចន្លោះពីថ្ងៃទី1មករាដល់ថ្ងៃទី23មេសាពីព័ន្ធដប់ប្រាំពីអាជ្ញាធរបង្ក្រាបគ្រឿងញៀនបានចំនួនជាង3ពាន់ករណីដោយខ្វាត់មនុស្សចំនួន70ពាន់នាក់ហើយសារធាតុញៀនគ្រប់ប្រភេទជិត40គីឡូក្រាមនិងកញ្ឆាក្រៀមជិត12គីឡូក្រាមត្រូវបានរឹបអូសសារព័ត៌មានវៀតណាមញូស្រីកាថាប្រធានគណៈកម្មាធិការត្រួតពិនិត្យ
ប្រទេសវៀតណាមគឺមានសារៈសំខាន់ដើម្បីទប់ស្កាត់និងប្រឆាំងគ្រឿងញៀននៅប្រទេសទាំងពីរហើយនិងដើម្បីដោះស្រាយបញ្ហាដែលពាក់ព័ន្ធនឹងគ្រឿងញៀននៅក្នុងតំបន់ ភាគីវៀតណាមលើកឡើងពីការរីកដុះដាលចំណងតាក់ទងរវាងរដ្ឋាភិបាលកម្ពុជានិងវៀតណាមដោយសារការបំពេញទស្សនកិច្ចរបស់មន្ត្រីកម្ពូលជាប្រចាំទស្សនកិច្ចរបស់លោកកែកំយ៉ាននៅរដ្ឋធានីហាណូយលើកនេះត្រូវបានលោកវូដឹកដាមរំពឹងថានឹងជួយពង្រឹងទំនាក់ទំនងទ្វេភាគីនេះឆ្នាំ2017ជាខួបទី50នៃចំណងការទូតរវាងប្រទេសទាំងពីរប្រទេសកម្ពុជាគឺមិនត្រឹមជាទីផ្សារមួយប៉ុណ្ណោះទេប៉ុន្តែជាច្រកឆ្លងកាត់ការជួញដូរ គ្រឿងញៀនផងដែររបាយការណ៍របស់ការិយាល័យគ្រឿងញៀននិងអូក្រិតកម្មនៃអង្គការសហប្រជាជាតិឲ្យដឹងថាប្រទេសកម្ពុជាក្លាយជាផ្លូវឆ្លងកាត់សំខាន់នៃការជួញដូរគ្រឿងញៀននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ពិសេសតំបន់ត្រីកោណមាសនៃប្រទេសថៃឡាវនិងមីយ៉ាន់ម៉ាខ្ញុំសាមសែលអាស៊ីសេរីភ្នំពេញ ក្រសួងសង្គមការិច្ចសម្រាប់បញ្ជូនកុមារជិត10,000នាក់ឬស្មើនឹង30%នៃកុមារនៅតាមមណ្ឌលថែទាំកុមារចំនួន5ខេត្តនិងរាជធានីឲ្យត្រឡប់ទៅផ្ទះរបស់ពួកគេវិញតំណាងអង្គការយូនីសេហ្វប្រចាំនៅកម្ពុជាស្នើឲ្យរដ្ឋាភិបាលបង្កើនចំនួនភ្នាក់ងារសង្គមការិច្ចដើម្បីអនុវត្តផែនការនេះបាទលោកប្រៃចៅរាយការណ៍ព័ត៌មាននេះ រដ្ឋមន្ត្រីក្រសួងសង្គមការិច្ចបញ្យល់ថាមូលហេតុដែលបញ្ជូនកុមារត្រឡប់ទៅផ្ទះវិញព្រោះមានការរំលោភបំពានផ្លូវភេទរំលោភសិទ្ធិកុមារហើយកុមារខ្លះមិនមែនជាកុមារកំព្រាផែនការបញ្ជូនកុមារចេញពីមណ្ឌលថែទាំទៅរស់នៅផ្ទះរបស់ពួកគេឬហៅថាផែនការថែទាំកុមារនិងសមារណកម្មកុមារពីមណ្ឌលថែទាំទៅកាន់គ្រួសារប្រកបដោយសុវត្ថិភាពអនុវត្តពីឆ្នាំ2008ដល់ចុងឆ្នាំ2015ការបង្ហាញដូចនេះ ធ្វើឡើងនៅក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវអនិតិសម្បត្តិដោយមានអ្នកពាក់ព័ន្ធចូលរួមនៅព្រឹកថ្ងៃទី20ខែមេសារដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវអនិតិសម្បត្តិលោកវង្សសូត្របានដឹងថាក្រៅពីការរំលោភលើកុមារក៏មានមូលហេតុផ្សេងទៀតដែរដូចជាមណ្ឌលថែទាំមិនបានគោរពតាមច្បាប់
ខ្វះការថែទាំហើយមានការរកឃើញថាកុមារមួយចំនួនមិនមែនជាកុមារកំព្រាលោកបន្តថាយន្តការនេះដើម្បីបង្ការកុំឲ្យឪពុកម្ដាយខ្លះបង្កើតកូនរួចហើយឲ្យអ្នកផ្សេងថែទាំចំនួនដល់ពេលយើងមើលចាប់ដៃឪពុកម្ដាយយើងខ្លះមកដល់ពេលនេះទៅជាបង្កើតកូនមកអត់មានការទូទៅច្រើនចឹងកូនអត់មានទេព្រមវិហារធម៌ឪពុកមកប្រមាណអាមត្តៃប្រមាណស្អីណាភ្លេចអស់ហើយ ទូដាជិលដោយសារតែបានកន្លែងឆៅកងយកកូនលើយុទ្ធភញើងគេនឹងដាក់ទុកធៀបចឹងយើងអាចនិយាយចឹងលោកវងសុតបង្ហាញរបាយការណ៍ដែរថាក្នុងចំណោមមណ្ឌលថែទាំចំនួន416កន្លែងមានមណ្ឌលថែទាំចំនួន206កន្លែងមានកុមារស្នាក់នៅចំនួន11មួយពាន់ប្រាំពីរយប៉ាត់សិបប្រាំបីនាក់ឬស្មើនឹង30%នៃកុមារទាំងអស់ដែលកំពុងស្ថិតនៅរាជធានីភ្នំពេញខេត្តបាត់ដំបងសៀមរាបខេត្តកណ្ដាលនិងខេត្តព្រះសីហនុ លោកវងសូដីដឹងដែរថាមណ្ឌលថែទាំកុមារដែលរំលោភបំពានផ្លូវភេរលើកុមារត្រូវបានក្រសួងបិទមិនឲ្យដំណើរការទៀតទេបន្ថែមពីអ្វីដែលលោករដ្ឋមន្ត្រីវងសូតបានលើកឡើងអគ្គនាយកបច្ចេកទេសនៃក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកតូចន្ទនេះបង្ហាញថាកុមារនោះនៅក្នុងមណ្ឌលថែទាំមិនសូវទទួលបានបំណិនជីវិតក្នុងការរស់នៅមានសតិអារម្មណ៍ច្រើននិងមិនសូវមានភាពកក់ក្តៅដោយការរស់នៅជុំគ្រួសារនិងសាច់ញាតិ ចំណែកតំណាងមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារហៅកាតាយូនីសេសនៅកម្ពុជាអ្នកស្រីដេពូរ៉ាកូនីមីប្រាប់អ្នកកាសែតក្រោយចប់កិច្ចប្រជុំថាត្រូវការអ្នកធ្វើការងារសង្គមចុះតាមដានគ្រួសារជាប្រចាំហើយក្នុងករណីគ្រួសាររបស់បងចៅកុមារដោយសារភាពក្រីក្រនោះគ្រួសារនៅតែទទួលបានការជ្រោមជ្រែងនិងតាមដានជាបន្តទៀត បាទទោះជាពេលខ្លះមានការរំលោភបំពានក្នុងគ្រួសារដោយជាមិនផុតក៏ដោយក៏នៅមានដំណោះស្រាយដល់តៃផ្សេងទៀតដូចជាសហគមន៍និងគ្រួសារចិញ្ចឹមសម្រាប់កុមារដែរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសង្គមកិច្ចដែលមានកិច្ចសហការពីអង្គការយូនីសេសបង្ហាញថាការស្រាវជ្រាវបែបវិទ្យាសាស្ត្ររកឃើញថាការរស់នៅកន្លែងថែទាំកុមារបង្កគ្រោះថ្នាក់ចំពោះការអភិវឌ្ឍផ្នែកសង្គមផ្លូវកាយសតិបញ្ញាផ្លូវចិត្តរបស់កុមារដែលផលប៉ះពាល់នេះ
ពលរដ្ឋដែលរស់នៅក្នុងតំបន់ដីគ្រួសារប៉ុន្តែមានប្រមាណ 8 ខែប្រៃវែងឥឡូវវិញប្រជាពលរដ្ឋចោតអាជ្ញាធរខេត្តនេះថាបានតាមចាប់ខ្លួនអ្នកភូមិម្នាក់ដែលផ្ទុះកំហឹងយកដុំថ្មគប់ឡានពន្លត់អគ្គិភ័យនិងឡានប៉ូលីសដោយសារតែស្ថាប័ននោះមិនអាចជួយពន្លត់ភ្លើងឆេះផ្ទះប្រជាពលរដ្ឋបួនខ្នងនៅភូមិស្នាយភ្លើងឃុំព្រៃភ្នៅស្រុកពារាំងកាលពីថ្ងៃចូលឆ្នាំទី1កន្លងទៅ រាយការណ៍ស្នងការខេត្តប្រៃវែងប្រាប់ថាពុំមានអាជ្ញាធរណាតាមចាប់ខ្លួនពលរដ្ឋណាម្នាក់នោះទេក្នុងរឿងឆេះផ្ទះនោះបាទលោកថាកាសារាយការណ៍ព័ត៌មាននេះពលរដ្ឋនៅភូមិសាមគ្គីនិងភូមិស្នាយភ្លើងឃុំព្រៃភ្នៅស្រុកពារាំងខេត្តព្រៃវែងមានការភ្ញាក់ផ្អើលបន្ទាប់ពីដឹងថាអាជ្ញាធរបានតាមចាប់ខ្លួនបុរសម្នាក់ដែលលេចមុខជាងគេក្នុងហេតុការណ៍ផ្ទុះកំហឹងយកដុំថ្មគប់ទៅលើរថយន្តពលរដ្ឋអគ្គិភ័យ
គឺអគីភ័យបានលេបត្របាក់ផ្ទះរបស់ពលរដ្ឋ ប៉ុន្តែបច្ចុប្បន្ននេះបរិសុទ្ធរូបនោះ ពលរដ្ឋពិតជាផ្ទុះកំហឹងហើយបានគប់ឡានពលរដ្ឋអគីភ័យ3ដុំអិតនិងឡានប៉ូលីស 2ដុំអិតពិតមែន គឺលោកស្រីពុំបានដឹងឡើយព្រោះមានអារម្មណ៍តក់ស្លុតពេកលោកស្រីបន្តថាផ្ទះដែលឆេះទាំង 4 ខ្នងនោះគឺមានផ្ទះកូនលោកស្រី 3 ខ្នងនិងផ្ទះក្មួយ 1 ខ្នងដែលពួកគេខំប្រឹងកសាងឡើងតាមរយៈចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃលោកស្រីបន្តថាពេលនេះគ្រួសារលោកស្រីគ្មានសល់អ្វីទីពឹងទៀតទេ
ការបានគាត់ជួយថែរក្សាខ្លះមកខ្ញុំមិនទៅទៀមទាអីទាំងស្រុងទេហើយគាត់ជួយខ្លះមកពុំដឹងទីសងអីលេងហ្មងថាឲ្យមកជិះខ្ញុំនៅមកចកមកខ្លោចខ្លួនអីទៀតឆេះស្ងើឆេះទាំងអីយើយកអីពុំបានលោកឆេះខ្លាំងហើយតើតងករណីនេះស្នងការខេត្តព្រៃវែងលោកស្រីជាមានប្រសាសន៍ថាឡានពន្លត់អគីភ័យបានទៅដល់ក្នុងរយៈពេល 20 នាទីស្របតាមរយៈពេលនឹងចម្ងាយផ្លូវហេតុការណ៍ការណោះ លោកស្រីជាបានបញ្ជាឡានពន្លត់អគ្គិភ័យចេញពីស្រុកពីរៀងមួយគ្រឿងស្រុកស្វាយអន្ទរមួយគ្រឿងនិងទីរំខាត់មួយគ្រឿងលោកថាអាជ្ញាធរបានខិតខំជួយយ៉ាងខ្លាំងទើបអាចជួយសង្គ្រោះផ្ទះដែលនៅជិតៗនោះហើយចេះត្រឹមតែ4ខ្នងទន្ទឹមគ្នានេះលោកមិនបានបញ្ជាឲ្យអាជ្ញាធរតាមចាប់ពលរដ្ឋណាម្នាក់ឡើយ ខ្ញុំមកមានវិជាតាមចាប់ផងហើយម្យ៉ាងទៀតបើសិនជាករណីស៊ើបអង្កេតខ្ញុំក៏អត់មានសិទ្ធិវិជាតបរិញ្ញាហើយបើខ្ញុំអត់ធ្វើសំណុំរឿងទៅវិញ្ញាផងមានកណាតាមចាប់យ៉ាងណាក៏ដោយចុះពលរដ្ឋនៅតែមិនទាន់ជឿសម្ដីរបស់ស្នងការខេត្តនៅឡើយទេព្រោះក្រោយកើតហេតុកំឡុងប៉ូលីសជាច្រើនអ្នកតែងតែចោះស្វែងរកមុខជនសង្ស័យម្នាក់ដែលរស់នៅភូមិសាមគ្គីជាប់ភូមិកើតហេតុក៏ប៉ុន្តែរហូតមកដល់ពេលនេះបរិសុ
ចំពោះអាជ្ញាធរវិញនៅតែអំពាវនាវឲ្យផ្ទះបួនខ្នងត្រូវឆេះខ្ទេចខ្ទីចំពោះអាជ្ញាធរវិញនៅតែអំពាវនាវឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់កុំឲ្យមានអគ្គីភ័យឆាប់ឆេះទៀតខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទលោកអ្នកកញ្ញាជាទីមេត្រីលោកអ្នកនឹងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកអ្នកនឹងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាររបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកអ្នកនឹងកញ្ញានិងប្រិមត្តអ្នកស្ដាប់ជាទីមេត្រី នៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុះស្ដាប់ប្រោតអំពីសង្គមស៊ីវិលថាការធ្វើអន្តរាគមន៍ដោះលែងរថយន្តដឹកឈើនៅខេត្តត្បូងឃ្មុំបង្កើតឲ្យមានវប្បធម៌នៃទនភាពតំណាងរាស្ត្រខ្មែរអាមេរិកាំងរងការរិះគន់ខ្លាំងៗពីពលរដ្ឋខ្មែរនៅក្រៅប្រទេសជុំវិញការមើលរំលងបញ្ហារំលោភសិទ្ធិមនុស្សនិងភាពក្រីក្រនៅកម្ពុជាហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់
ในรายการพฤษภาคมมนตรีสังคมสิวลได้ทวีการแปะป้อนปัญหาไปเชื้อเลือกลางทาอันตรากุมดอเลนรถยนต์ดักเชื้อประนัดจำนวนปีเครื่องได้สมัติเกิดนักมนตรีจำนวนแขกตะบงขมุ้มบังกราบบ้านกาปีจงขายมินาคือจิกาบังการอเมียนวัปทวนในตอนอภิบการเลือกหลังนี้กลายเป็นแต่ปุ๋ยเกตตัวบานปอดเมียนท้ารถยนต์ดักเชื่อประนัดประเภทเล็กมวยจำนวนปีเครื่องได้สมัติเกิดขายตะบงขมุ้มบังกราบนั่งยกเตอร์แต่สาตุกในสนาคาโกยจลัดเตอร์บ้านอนยาโทษดอเลนกาปีเป็ดไม่ทำไมนี่ลูกสดสกปรตนารีกาปอดเมียนนี่มนตรีสังคมสิวัลจังอาสถาบันเปียปอนติเซตุลาการหนึ่งคณะกรรมการเจ็บตุบสกัดหนึ่งมังกราบบอลเมอร์ไพรเชอร์ได้บังการล่างกาปิคายในกราชนำปีปอนรับประมวยโดยเสื้อบังเกตการณ์ในซองสายทามินเกตอันตรากุมดอลเลนรถยนต์ดับเชื่อในคัดบงขมุมการสนานี้ดำเนินทีนี้ดการอนุวัตฉบับหนึ่งตุบสกัดการกับบังพลายไพรเชอร์พร้อมจังการน้อมเชื่อได้โคชบับมันต่อเตียนเลขาธิการทานบันไดกาปีไพรลองในตามดานการณ์ในนี้ลูกเซนสกเฮเนียนประสาทาเกิดอันตรากุมดอแรงบอลละเมือคือเชี่ยตุงเวอร์เขาจุบันโลกมันต่อท่าปัญหานี้มันตรำตาเทือยบอลละเมือมันถอยเจาะปนเตะปนตาวิบังการจีบาปทอนในตอนอภิษฐ์ขนมการวัดบับแทนติดพองการเลือกหลังนี้คล้อยเป็นโลกตัวบานปอร์เมียนปีประเจี๊ยสหกุมในคาตบงขมุ่มลอยอ่างถารถยนต์ดักเชอร์ปรนัดจำนวนปีเครื่องได้สังไซทาจอบแจกต้นหนึ่งครมหุ่นรอยยากรบระบบโลกออกยากระเหม็นตราบานเกิดดอกแรงวิ่งกาปีมุนทั้งไงจอยชนะประเพณีจิตขมายยังยังเคยยังปีผมเรียกในการวัดบับนครนครเทศกาลเมจีให้กาเวียบังก้ออมินกระไดบรมนครนครการวัดบับเทศกาลเมจีรถแทนกติรถแทบบอลซันจีรถแทบบาลจะแต่บันดอยอ้อยอันนี้ตอนอภิษฎตัดล่างจิตบันตามโปรเตวีหลงเฟอร์อ้อยการวัดบับตรงเทศกาลเมจีนั่งคือเดือนหนึ่งปักนุกจัดปีจีบรถปักนุกจัดปีได้ปูอักวดเลนีไอจีเป็นแซเวียไอหลงเฟอร์อ้อยฮันนิพย์ตัดล่างนครนครสุขุมการเมจีตั้งมือแต้มดองการปิจงคายมินีรถยนต์ดักเชอร์ประนัดประเภทเล็กมวยจำนวนปีเครื่องตกเชอร์สลบเจียงสามสมัยกินรถบัสกรมหุ่นอังแอนอาโชชิเอ็ดลอยเยอร์
ត្រូវបានសមត្ថកិច្ចនិងមន្ត្រីកយច្រឡាត់ខាត់ត្បូងឃ្មុំបង្ក្រាបបានដោយសង្ស័យថាបំរុងដឹកចេញទៅប្រទេសវៀតណាម ទោះបីជាយ៉ាងនេះក្តីនៅក្នុងលិខិតអនុញ្ញាតដឹកជញ្ជូនឈើចំនួនជាង30ម៉ែត្រគីតែចេញដោយមន្ត្រីកសិកម្មនិងរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងរបស់ក្រុមហ៊ុនមួយនេះបញ្ជាក់ថាឈើមួយរថយន្តត្រូវដឹកទៅស្រុកកោះសត្តិនខេត្តកំពង់ចាមនិងមួយរថយន្តទៀតត្រូវដឹកទៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំមិនបានបញ្ជាក់ថាដឹកទៅប្រទេសវៀតណាមទេ អ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីមានប្រសាសន៍នៅថ្ងៃទី20មេសាថា លោកមិនបានដឹងថាមានករណីអន្តរាគមន៍ដើម្បីដោះលែងរថយន្តទាំងនោះឬមិនមានទេពីព្រោះក្រោយពេលបង្ក្រាបនីតិវិធីស៊ើបអង្កេតយ៉ាងណាគឺជាតួនាទីរបស់មន្ត្រីជំនាញនាយការិយាល័យកិច្ចការសេដ្ឋកិច្ចនិងសង្គមខេត្តត្បូងឃ្មុំលោកស៊ីនចត្រាមិនទាន់ហ៊ាននិយាយបែបណាទេពីព្រោះព័ត៌មានមិនទាន់ច្បាស់លាស់នៅឡើយ អាស៊ីសេរីមិនអាចតាក់ទងលេខានរដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំលោកកឹមឈុននីបានទេនៅថ្ងៃទី20ខែមេសា ទោះបីជាយ៉ាងណាក៏ដោយលោកសេងសុខហេមិនចាក់ថារូបភាពអន្តរាគមន៍ដោះលែងបទល្មើសឬវត្ថុតាងដែលសមត្ថកិច្ចនិងមន្ត្រីជំនាញបង្ក្រាបបានមិនមែនទើបតែកើតឡើងពេលនេះទេជាងនេះទៀតលោកបានដឹងមុនរួចទៅហើយថាឈើទាំងនេះនឹងត្រូវបានគេដោះលែងឬមានកិច្ចអន្តរាគមន៍ចាក់ជាមិនខានពីព្រោះលោកសង្កេតឃើញថាស្ទើរតែរាល់បទល្មើសឈើធំៗដែលមានក្នុងក្រាស់ៗឬជាប់ពាក់ព័ន្ធមន្ត្រីអង្គការក្នុងជួររដ្ឋាភិបាលគឺចាប់ក្រាន់ត
ចំពោះវាសនាព្រៃឈើនិងបាក់ទឹកចិត្តចំពោះការងារការពារព្រៃឈើរបស់ខ្លួន លោកមិនដឹងថារថយន្តដឹកឈើទាំងនោះត្រូវបានអន្តរាគមន៍យកទៅទីណាប្រកាសឡើយ ប៉ុន្តែលោកយល់ថាការដោះលែងវត្ថុតាងបទល្មើសគឺអាចពាក់ព័ន្ធនឹងអំពើពុករលួយ កាលពីថ្ងៃទី 15 មករាឆ្នាំ2016រាជរដ្ឋាភិបាលសម្រេចបង្កើតគណៈកម្មាធិការជាតិទប់ស្កាត់នឹងបង្ក្រាបបទល្មើសព្រៃឈើឡើង គឺដើម្បីទប់ស្កាត់នឹងបង្ក្រាបសកម្មភាពកាប់ឈើការនាំឈើចេញខុសច្បាប់និងបទល្មើសផ្សេងៗទៀតនៅភូមិភាគឦសាននៃប្រទេស ប៉ុន្តែក្រោយមកគណៈកម្មាធិការជាតិមួយនេះបានពង្រីកការងាររបស់ខ្លួននៅទូទាំងប្រទេស ក្រោយពីការងារបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើហើយគណៈកម្មាធិការជាតិមួយនេះ ត្រូវស៊ើបអង្កេតស្រាវជ្រាវរកអ្នកពាក់ព័ន្ធក្នុងការកាប់និងការនាំឈើចេញខុសច្បាប់ទាំងនោះ បន្ថែមពីនេះត្រូវចាប់ជនល្មើសនិងវត្ថុតាងដើម្បីបញ្ជូនសំណុំរឿងទៅតុលាការហើយសហការជាមួយភាគីវៀតណាមព្រមទាំងប្រទេសឡាវដើម្បីឲ្យការងារមានប្រសិទ្ធភាព យ៉ាងនេះក្តីជាងមួយឆ្នាំមកហើយដែលគណៈកម្មាធិការជាតិមួយនេះបង្កើតឡើងហើយបង្ក្រាបបានឈើប្រណិតជាង 70,000 ម៉ែត្រគូប ក្នុងរយៈពេលប្រមាណ 3 ខែដំបូងនឹងត្រូវបានរាជរដ្ឋាភិបាលដាក់ដេញថ្លៃលក់ថែមទៀតផង ប៉ុន្តែជនល្មើសពាក់ព័ន្ធសំណុំរឿងទាំងនេះដែលរួមមានទាំងអង្គការមួយចំនួនផងមិនត្រូវបានចាប់ខ្លួនយកទៅផ្តន្ទាទោសតាមច្បាប់ឡើយ ចំណែកបទល្មើសរត់ពន្ធឈើចេញទៅប្រទេសវៀតណាមនៅតែកើតឡើងដោយលួចលាក់ដដែល មន្ត្រីសម្របសម្រួលសមាគមអន្តរជាតិខេត្តត្បូងឃ្មុំលោកនាងសវ៉ាត់មើលឃើញថាសំណុំរឿងមួយនេះ ហាក់មានភាពលាក់លៀមពីព្រោះម្ដងបង្ហាញថាឈើទាំងនោះខុសច្បាប់ហើយម្ដងបង្ហាញថាជាឈើស្របច្បាប់ទៅវិញគឺជាឈើនេះអាជ្ញាបានវិញក៏ដោយបើវាគេវិយានៃការប្រព្រឹត្តនឹងវាបង្ហាញអំពីការលាក់លៀមគេវិយានៃការប្រព្រឹត្តនឹងវាបង្ហាញអំពីបាយកលទុច្ចរិតក្នុងការទិញដីអំពីច្បាប់នឹងគឺនឹងគឺជាមរួយនៃការសងសាយរបស់មហាជននេះរបស់អ្នកតាមដានរបស់អ្នកការពារពីផ្សេងនេះគឺខុសច្បាប់ហើយតែអាខុសច្បាប់ត្រូវច្បាប់នឹងបើសិនជ
ក្នុងនោះមានអ្នកការពារសិទ្ធិមនុស្សក្រុមអ្នកការពារធនធានធម្មជាតិនិងក្រុមអ្នកការពារយុទ្ធធម៌ជូនប្រជាពលរដ្ឋក្រីក្រទៅវិញទេដែលតែងតែមានទោសឬជាប់គុកតែម្ដង សកម្មភាពទាំងនេះធ្វើឲ្យប្រជាពលរដ្ឋកាន់តែបាត់បង់ជំនឿទុកចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលបច្ចុប្បន្នខ្ញុំបាទសូត្រសុខប្រាថ្នាស្រីសេរីពីខេត្តត្បូងឃ្មុំ លោកនាងជាទីមេត្រីជនជាតិខ្មែរអាមេរិកមួយរូបដែលជាមន្ត្រីជាប់ឆ្នោតនៅទីក្រុងលូវែលរដ្ឋមាសាឈូសេតរងការរិះគន់យ៉ាងខ្លាំងអំពីសំណាក់ពលរដ្ឋខ្មែរនៅក្រៅប្រទេសដោយសារពួកគាត់ចោទថាលោកមានឈាមជ័រជាខ្មែរដែរតែមិនចេះឈឺចាលរឿងរំលោភសិទ្ធិមនុស្សនិងស្ថានភាពលំបាករបស់ពលរដ្ឋខ្មែរដូចគ្នាតំណាងរដ្ឋាភិបាលចាត់ទុកអ្នករិះគន់បែបនេះថាមកពីចាញ់ការឃោសនាអកុសលដែលខុសពីការពិតនៅក្នុងសង្គមកម្
ដែលជាតំណាងរាស្ត្រនៅសង្កាត់ទី18នៃខណ្ឌមីដសិកក្នុងក្រុងឡូវែលនៃរដ្ឋម៉ាសាឈូសេតបានលើកសរសើរនឹងពេញចិត្តរដ្ឋាភិបាលកម្ពុជាយ៉ាងខ្លាំងបន្ទាប់ពីលោកធ្វើទស្សនកិច្ចនៅកម្ពុជាកាលពីចុងខែមីនា សូមជម្រាបត្រង់អ្វីដែលខ្ញុំបានឃើញពីទីពាន់14រហូតមកដល់ឥឡូវនេះដែលខ្ញុំបើកបានបោកពីថ្ងៃជួបអស់ពីរយៈ2ថ្ងៃហ្នឹងខ្ញុំបានដើរតាមខេត្តប៉ុន្តែក្រៅដល់បើកទៅខ្ញុំមើលរីចម្រើនមែនតើផ្លូវល្អសន្តិសុខក៏មានទៀតខ្ញុំថាអស់ចាស់មែនខ្ញុំសប្បាយចិត្តណាស់ហើយខ្ញុំជឿថាមានការរីចម្រើនប៉ុន្តែការអួតសរសើរស្ថានភាពប្រទេសកម្ពុជាដោយគ្រាន់តែធ្វើដំណើរមួយត្រួសតាមរថយន្តដូចនេះត្រូវបានប្រជា
ដែលបានយកទួនាទីជាតំណាងរាស្ត្រខ្មែរអាមេរិកកាំងដើម្បីពំនាំនៅក្តីកង្វល់របស់សហគមន៍ខ្មែរអាមេរិកកាំងនៅក្រៅប្រទេសទៅឲ្យរដ្ឋាភិបាលកម្ពុជាជួយដោះស្រាយអតីតក្រុមប្រឹក្សាក្រុងលូវែលលោកនួនវាសនាលើកឡើងថាលោកមុំរ៉ាឌីមិនមែនមិនដឹងពីទុកកង្វល់ទាំងនេះនោះទេ អូរ៉ាឌីក៏អូនដឹកដែរនៅកង្វាយខ្វាយផលនោះកង្វាយខ្វាយផលពាក់ព័ន្ធនឹងរឿងសិទ្ធិមនុស្សពាក់ព័ន្ធនឹងរឿងប្រៃឈើដែលកាត់ខ្លិកទីនោះហើយតើការវាដំសកម្មជនធ្វើបាបសកម្មជនសិទ្ធិមនុស្សមួយចំនួនព្រមទាំងវាដំណាតំណាងរាស្ត្រគណៈបកប្រឆាំងនឹងកង្វាយខ្វាយផលទាំងអស់នោះហើយដែលជាឱកាសអូរ៉ាឌីនោះជួបអ្នកមុខអ្នកការនៅក្រសួងការបរទេសនោះសួរនាំនៅកិច្ចការនោះ លោកនួនវាសនាឆ្ងល់មិនដឹងថាលោកមុំរ៉ាឌីយកអ្វីជាសំអាងដែលហ៊ានអះអាងថាស្រុកខ្មែរមានសន្តិសុខនិងអភិវឌ្ឍអស្ចារ្យអស្ចារ្យតោះណាបើយើងមើលរបាយការណ៍របស់សហរដ្ឋអាមេរិករបាយការណ៍របស់អង្គការសហព័ន្ធអន្តរជាតិស្តីពីសិទ្ធិមនុស្សហើយនឹងអង្គការមួយចំនួនទៀតហើយគេចុះទៅនៅអត់មានចុះទៅមកទៀតទេក្នុងការស្រាវជ្រាវរបស់គេនឹងគេនៅប្រចាំនៅស្រុកយើងរាប់ឆ្នាំគេនិយាយថាតាំងពីដប់ឆ្នាំកន្លងទាំងដប់
ពលរដ្ឋខ្មែរនឹងធ្វើឲ្យគាត់ក្រោធកាន់តែក្រោធ្វើឲ្យសង្គមនឹងវាខ្វះស្ថិរភាពការមិនពេញចិត្តនឹងអេរិយាបទរបស់លោកមុំរ៉ាឌីបានរៀលដាលដល់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីផងដែរពលរដ្ឋខ្មែរអូស្ត្រាលីនឹងជាតំណាងរាស្ត្រនៅក្នុងរដ្ឋវីកតូរីយ៉ាលោកហុងលឹមចាត់ទុកលោកមុំរ៉ាឌី ថាជាតំណាងរាស្ត្រដែលជាប់ខ្សែខាងគណៈបកប្រជាជននឹងធ្វើឲ្យអ្នកដែលបានបោះឆ្នោតឲ្យគាត់អស់សង្ឃឹមព្រោះធ្វើក្បត់តួនាទីក្នុងនាមជាអ្នកតំណាងក្នុងគណៈបកប្រជាធិបតេយ្យដែលត្រូវយកចិត្តទុកដាក់ពីសុខុមាលភាពរបស់ប្រជាពលរដ្ឋក្នុងសហគមន៍របស់ខ្លួន ដល់តាមខ្សែច្បាយបកគេនឹងបានដល់កម្រិតមួយដែលថាគាត់ហ៊ានលះបង់កិត្តិយសលះបង់ស្អីស្អីទាំងអស់ដែលជាតំណាងពិសេសដែលគាត់ចេញមកពីគណៈបកកណ្ដាលដេមូក្រាតហើយគាត់សុខចិត្តលក់ចោលទាំងអស់នឹងហើយគឺជាការដែលទីមួយដែលគួរអាត្មាហ៊ានទីពីរគឺជាការតែកំភ្លាញរបស់ខ្មែរយើងទាំងនៅក្នុងសកលអាមេរិកផងហើយជាការប្រមាថមើលងាយរបស់បងប្អូនខ្មែរយើងដែលកំពុងរវេទនីកំពុងស្ទូការយ៉ាងអយុត្តិធម៌និងសោកទីទាំងមូលខ្លាំងណាស់បា
ក្នុងការបង្ហាញដូចនេះរីកាព័ត៌មាននេះ គឺតបតាមការអញ្ជើញរបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀមហៃតដើម្បីចូលរួមក្នុងកម្មវិធីអន្តរវប្បធម៌អំពីបទពិសោធន៍របស់ពលរដ្ឋខ្មែរអាមេរិកកាំងនិងផ្សារភ្ជាប់ទំនាក់ទំនងល្អរវាងប្រទេសទាំងពីរលោកមុំរ៉ាឌីបញ្ជាក់ថាជំនួបលើកនេះគឺជួយឲ្យគាត់លើកបញ្ហាចង់ជួយពង្រឹងវិស័យកីឡាបាល់បាស្កេតនៅកម្ពុជាលោកបញ្ជាក់ថាលោកមិនបំរើឲ្យបកនយោបាយណាមួយនៅកម្ពុជានោះទេ ខ្ញុំអត់មានទៅលើគណៈបកណាមួយទេហើយវិញខ្ញុំជាតំណាងរាស្ត្រនៅសហរដ្ឋអាមេរិកអត់មាននៅទៅកម្មជាទេពាក់ព័ន្ធទៅនឹងការមិនឈឺឆ្អាលរឿងសិទ្ធិមនុស្សនិងអ្នកជាប់ឃុំលោកមុំរ៉ាឌីលើកឡើងថាលោកពុំមានពេលវេលាគ្រប់គ្រាន់នឹងធ្វើរឿងនេះទេនឹងក្តាប់បញ្ហាស្រុកខ្មែរមិនជុំទេម្យ៉ាងទៀតកិច្ចការនេះស្ថិតនៅក្រៅដែនសមត្ថកិច្ចនៃការងាររបស់លោក ហើយគ្មាននរណាតាក់ទងលោកឲ្យទៅសួរសុខទុក្ខអ្នកជាប់ឃុំទាំងនោះទៀតផងអញ្ចឹងនៅតែពេលវេលាដែលខ្ញុំជឿទឹកជំនឿគឺអត់មានពេលហើយអ្វីដែលកើតឡើងក្នុងស្រុកទេជាតិយើងខ្ញុំសំទោសខ្ញុំអត់បានទៅថាដឹងថានយោបាយយ៉ាងណាទេពីព្រោះទីមួយនឹងមិនមានកិច្ចការរបស់ខ្ញុំនិយាយខ្លីទៅណាទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនលោកសុកអេសាន ចាត់ទុកការមិនទៅសួរសុខទុក្ខអ្នកទោសដែលជាសកម្មជនគណៈបកប្រឆាំង
និងសកម្មជនដីធ្លីទាំងនោះថាជាការត្រឹមត្រូវនិងចេះច្បាប់អរគុណដល់ជំនួយដែលកំពុងស្ងប់ក្នុងខាងនេះដោយសារថាអស់នោះតអស់នោះខុសច្បាប់មិនមែនទីចាប់នៅសារគាត់អត់មានប្រព្រឹត្តល្មើសច្បាប់អីឲ្យគេទីចាប់គាត់ទៅក្នុងខាងគាត់សុកសុកអត់ទេអាហ្នឹងគឺថាជាការទទួលខុសត្រូវរបស់គាត់ក្នុងកម្រិតដែលគាត់បានប្រព្រឹត្តល្មើសច្បាប់ហើយគាត់ជាអ្នកអនុវត្តច្បាប់អញ្ចឹងទេខ្ញុំនិយាយថាគាត់មិនត្រូវទីចាប់របស់លោកអមរនេះនេះជាការត្រឹមត្រូវហើយលោកសុកអេសានយល់ថាការរិះគន់របស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺមិនមែនមានចេតនាសម្ដៅលើលោកមុំរ៉ាឌីទេប៉ុន្តែចង់វាយប្រហារលើរដ្ឋាភិបាលកម្ពុជាឯណោះលោកសុកអេសានអះអាងថាទាល់តែអ្នកក្រៅស្រុកមកលេងស្រុកខ្មែរផ្ទាល់ដោយលោកមុំរ៉ាឌីទើបដឹងការពិតអំពីការអភិវឌ្ឍពិតប្រាកដអស់លោកនៅខាងក្រៅដែលបានឆ្នាក់ជាមួយនឹងលោកសំណាងរាជខ្មែរនៅសហរដ្ឋអាមេរិកនោះខ្ញុំណាមិនមែនឆ្នាក់ឆ្នាក់ជាមួយលោកនោះទេគាត់ឆ្នាក់ឆ្នាក់ជាមួយរាជរដ្ឋាភិបាលកម្ពុជានៅភ្នំពេញនេះទេក៏ប៉ុន្តែឲ្យទៅណាងនិយាយកាន់ជើងនិយាយគ្រប់គ្រងនិយាយការផ្សិតអាហ្នឹងគាត់ខឹងដល់អ្នកនោះហើយកាលពីឆ្នាំ2015អភិបាលក្រុងលូវែលដែលជាជនជាតិអាមេរិកកាំងលោករ៉តនីអ៊ីលៀតក៏បានធ្វើទស្សនកិច្ចទៅប្រទេសកម្ពុជានិងបានជួបមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលហើយបានទៅសួរសុខទុក្ខអ្នកជាប់ឃុំរួមមានសកម្មជនគណបកប្រឆាំងនិងសកម្មជនដីធ្លីផងដែរលោករ៉តនីថែមទាំងបានសរសេរលិខិតស្នើសុំអន្តរាគមន៍ឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកជាប់ឃុំទាំងនោះឲ្យមានសេរីភាពឡើងវិញដោយចាត់ទុកថាពួកគាត់ជាប់ឃុំដោយសារតែការអនុវត្តសិទ្ធិនៅក្នុងការបញ្ចេញមតិលោករ៉តនីទទួលរងការស្ដីបន្ទោសពីមន្ត្រីរដ្ឋាភិបាលកម្ពុជាផងដែរដែលហ៊ានសរសេរលិខិតស្នើឲ្យមានការដោះលែងនេះថ្មីថ្មីនេះលោកក៏បានទៅលេងប្រទេសកម្ពុជា9ថ្ងៃបន្ថែមទៀតនិងបានចុះសួរសុខទុក្ខពលរដ្ឋខ្មែរនៅតាមទីជនបទលោកនៅតែប្រកាន់ជំហរថាប្រទេសកម្ពុជានៅតែមានការរឹតបន្តឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងពលរដ្ឋខ្មែរទូទៅនៅតែមានភាពក្រីក្រក្នុងជីវភាព Wealth in that country but it's concentrated very very tightly in a very very small number of people ទ្រព្យធនក្នុងប្រទេសកម្ពុជាស្ថិតក្នុងកណ្ដាប់ដៃរបស់អ្នកមាននិងមន្ត្រីបកកណ្ដាលអំណាចមួយក្តាប់តូចរដ្ឋាភិបាលកម្ពុជាមិនបានយកចិត្តទុកដាក់ផ្ដល់សេវាសាធារណៈដែលចាំបាច់សម្រាប់ជីវភាពប្រចាំថ្ងៃឲ្យបានសមស្របនិងមិនបានជួយគិតគូរដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងរកការងារធ្វើដល់ពលករខ្មែរទូទៅឲ្យបានត្រឹមត្រូវនោះទេបរដ្ឋខ្មែរក្រុងលូវែលក្រុងក៏ហៅលោកមុំរ៉ាឌីដើម្បីបំភ្លឺជាសាធារណៈជុំវិញជំហរគាំទ្ររដ្ឋាភិបាលកម្ពុជានេះលោកកៃខេមរាជាពលរដ្ឋខ្មែរអាមេរិកកាំងម្នាក់នៅទីក្រុងលូវែលបញ្ជាក់ថាពលរដ្ឋខ្មែរនៅក្រុងលូវែលនឹងរូបលោកចង់ដឹងអំពីគោលបំណងពិតដែលលោកមុំរ៉ាឌីទៅស្រុកខ្មែរបងប្អូនយើងនៅក្នុងទីក្រុងលូវែលនឹងចង់ឲ្យលោករ៉ាឌីមុំជាតំណាងនៅសង្កាត់ទី18នៅក្នុងទីក្រុងលូវែលនឹងបើកអង្គប្រជុំមួយដើម្បីឲ្យបងប្អូនយើងនឹងទៅស្ដាប់គាត់តើគាត់បានអញ្ជើញទៅស្រុកខ្មែរនឹងជាឋានៈអ្វីខ្លះតើមានផលអ្វីខ្លះឬអ្វីគីខ្លះដើម្បីឲ្យគាត់ឆ្លើយសំណួរនឹងបងប្អូនយើងលោកមុំរ៉ាឌីជាពលរដ្ឋខ្មែរអាមេរិកកាំងដំបូងគេដែលជាប់ឆ្នោតអាណត្តិទី2ជាសមាជិកសភាតំណាងពលរដ្ឋក្នុងសង្កាត់ទី18នៅរដ្ឋ Massachusetts សង្កាត់ទី18មានប្រជាជនជិត 40,000 នាក់ក្នុងនោះមានខ្មែរជិត 4,000 នាក់ជាសង្កាត់មួយក្នុងចំណោមសង្កាត់37ក្នុងខណ្ឌ Middlesex ខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington សហរដ្ឋអាមេរិកអ្នកយកព័ត៌មានអាស៊ីសេរីគោរពវិជ្ជាជីវៈខ្ជាប់ខ្ជួនប្រសិនបើលោកនាងសង្ស័យលើជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានអាស៊ីសេរីលោកនាងអាចសុំពិនិត្យមើលប័ណ្ណសម្គាល់ខ្លួនរបស់ពួកគាត់ដែលផ្ដល់ជូនដោយអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ012 811 911និងលេខ011 611 711ដើម្បីបញ្ជាក់ព័ត៌មានបន្ថែមសូមអរគុណបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់អ្នកអត្ថាធិប្បាយដែលហ៊ាននិយាយរិះគន់ពីគោលនយោបាយនិងសកម្មភាពរបស់រដ្ឋាភិបាល
លោកហ៊ុនសែនហៅការអធិប្បាយនោះថាជារឿងគួរឲ្យខ្មាស់អៀនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមហៅថាយល់ថាបញ្ហានេះដោយសារតែរដ្ឋាភិបាលមិនបានបង្ហាញពីតម្លាភាពទើបធ្វើឲ្យមានការរិះគន់បែបនេះអង្គការសង្គមស៊ីវិលជាង 50 បានបើកយុទ្ធនាការប្រមូលរូបថតចំនួន365សន្លឹកដែលមានឈ្មោះថាខ្ញុំជាអ្នកទាំង5ដើម្បីចូលរួមរំលឹករយៈពេលគម្រប់ខួប1ឆ្នាំនៃការឃុំខ្លួនបណ្ដោះអាសន្នអ្នកការពារសិទ្ធិមនុស្សបួនរូបនិងមន្ត្រីគយជបមួយរូបយុទ្ធនាការនេះបន្តពីតុលាការបានឃុំខ្លួនបណ្ដោះអាសន្នលើអ្នកទាំង5ពីបទសមគំនិតនិងសោកបានសាក់សីតាក់ទងនឹងរឿងអាសូវស្រាហារវាងលោកកម្មសុខានិងអ្នកនាងខុមចន្ទ្រាគ្រីហើយស្រីមុំ គណៈកម្មាធិការជ្រើសរើសកម្មការបោះឆ្នោតហៅកាត់ថាគោជបនៅព្រឹកថ្ងៃទី23ខែមេសានេះចាប់ផ្ដើមបើកវគ្គបណ្ដុះបណ្ដាលរយៈពេល3ថ្ងៃដល់មន្ត្រីនិងគ្រូបង្គោលរបស់ខ្លួនអំពីនីតិវិធីបទបញ្ជានិងគោលការណ៍ច្បាប់បោះឆ្នោតជ្រើសរើសកម្មសាគុំសង្កាត់ថ្មីមន្ត្រីគោជបចាត់ទុកថានីតិវិធីថ្មីនេះអាចធានាបាននូវភាពត្រឹមត្រូវច្រើន ប្រជាពលរដ្ឋមានបញ្ហាដីធ្លីនៅភូមិមួយក្នុងតំបន់បង្កក់បញ្ជាក់ថាអភិបាលរាជធានីភ្នំពេញលោកប៉ាសុជិតវង្សមិនបានគោរពតាមសេចក្តីសម្រេចរបស់ប្រធានរដ្ឋសភាលោកហេងសំរិននិងរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាដើម្បីដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ដោយយុត្តិធម៌នោះឡើយការលើកឡើងនេះគណៈពីពួកគាត់បានយកញត្តិទៅដាក់នៅរដ្ឋសភាក្រោយនិងក្រោយពីក្រសួងដែនដីឈប់ទទួលញត្តិរបស់ពួកគាត់ និស្សិតបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបថ្នាក់គ្រប់បានចាប់ប្រកាន់ថ្នាក់គ្រប់គ្រងសាលានេះថាមិនអនុញ្ញាតឲ្យខ្លួនចូលរួមនៅក្នុងពិធីចែកសញ្ញាបត្រនៅថ្ងៃទី20ខែមេសាព្រោះខ្លាចនិស្សិតទាំងនោះស្កាត់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចូលរួមជាអធិបតីនៅក្នុងពិធីចែកសញ្ញាបត្រនិស្សិតដែលមិនបានចូលរួមពិធីចែកសញ្ញាបត្រនោះចាត់ទុកការហាមប្រាមបែបនេះថាជាការរើសអើងនិងជារឿងអយុត្ត
ដោយណែនាំឲ្យមន្ត្រីនិងភ្នាក់ងារនៅតាមព្រំដែនផ្លាស់ប្តូរព័ត៌មានគ្នានិងរួមដៃគ្នាស៊ើបអង្កេតការជួញដូរគ្រឿងញៀន กระทรวงสังคมกิจนั่งสมรัฐบรรจุกุมารจิตมวยเมินใบปีปอนเนี่ยหรือสมานังสามสิบปีร้อยในกบานตามมุดดูลไทยตอมกบมาจำนวนพรำแคดหนึ่งริชนีเอาตลอดเติบเตะระบบปุกิวิงองการดำเนินองการยูนิเซฟประจำนักกัมพูชีสนาอรรถทาพิบาลบังการจำนวนพนักงานสังคมกิจดับใบอนุวัตพันการนี้อ้อยบานเติมเติมบาดในอาคารปริเวณอวิง ประชีพรอดเจ้าท่าอาญาโทขัดนี้บานตามจับครูนประชีพรอดมันเนี้ยดาประตูกำหงยกดมทมกุบลานปุ่นลดอภิภัยหนึ่งลานปุ่นลิลอยเจ้าท่าสถาบันต่างปีนี้มันอาช่วยปุ่นลดเพลิงเชฟเจ้าระบอบประชีพรอดบนขนองในภูมิสไนเพลิงคุมประชีพเนื้อสกปรียงกาปิไทยโจชามตีบุญยาลองเตอร์เรียสนองกาขัดประเวงปรับท่าปุ่มมิ้นอาญาโทนาตามจับครูนประชีพรอดนามเนี้ยหนุ่มตีขนมเรื่องเชฟเจ้าหนุ่ม ลูกนันยิงกันยาเนี่ยสำหรับจิตติเมตรัยการวิธีสายระยะเป็นมวยหมาองในวิชูอาซีจไรจีเป็นสาขมายในเป็นนี้จอบตายปนแน่ยึกยมโสมกรุบจูนโปดออลูกนันยิงพร้อมแจงกรมกษัตริย์แต่งอ้ออาจูประกอบตายหนึ่งสกเรศกจำรานโรงเรื่องกงใบเคลียงเคลียดลอยพยมบาทเมียนรัดนักพยมบาทเสกบนดัดพร้อมแจงกรมการเงินแต่งอ้อในวิชูหนึ่งตุรตุอาซีจไรส้มออกก้นหนึ่งส้มจมเรียบเรียบาทส้มจมเรียบเรียเรียไตรสู้สดัย